ណាចារកម្មព័ត៌មានសៀមមិនមែនវាយតែខាងយោធាទេចារកម្មព័ត៌មានឧទាហរណ៍ទៅវាឈូសតែនេះមួយឈូសក្នុងទឹកដីវាទេអាយើងធម្មតាគ្មានសមត្ថភាពទៅដឹងថាវាឈូសស្អីឈូសស្អីទេក៏ប៉ុន្តែព័ត៌មាននឹងវាផ្ដល់ឲ្យខ្មែរមួយទៀតយកទៅផ្សាយកូននឹងអត់ឲ្យផ្សាយអត់ដាក់ចំណងជើងថ្ងៃខែអីទេផ្សាយឲ្យប្រកាសផ្សាយឲ្យសកលអានឹងឲ្យគេថៅថាសង្គ្រាមចារកម្មព័ត៌មានកូននឹងអត់តែហ្នឹងហើយដែលធ្វើឲ្យបាច់ឯកភាពជាតិពេញនោះអញខឹងរដ្ឋាភិបាលថាឈូសតិចឈូសស៊ីអត់ទេអស់អាលីងយើងមានសមត្ថភាពទៅថតទាំងព្រំទ្របដល់ទៅនិយាយមិនក៏មិនស្លាប់ដែរដោយសារតែព័ត៌មានចារកម្មហ្នឹងវាធ្វើខ្លួនវាវាថតខ្លួនវាវាឲ្យបណ្ដាញផ្សព្វផ្សាយមកនេះកូនត្រូវដឹងណាមិនចេះតែងាយមើលឃើញមើលឃើញទេតើកូនស្គាល់យុទ្ធសាស្ត្រដងដានបទសាស្ត្រឥឡូវអាមេរិកកាំងធ្វើដូចឆ្នាំពីមុនអញ្ចឹងពីមុនមុននឹងរុញឲ្យកើតសង្គ្រាមធំដុំផ្ដួលបដូររបបនយោបាយដើម្បីដាក់មនុស្សគាត់ក៏មានឱសានវាទដូចគ្នាអញ្ចឹងប៉ុន្តែខ្ញុំមិនសុំរៀបរាប់ទេព្រោះកន្លែងហ្នឹងវាពាក់ព័ន្ធច្រើនតែតោះសុំឲ្យកូនចៅយល់ដឹងឥឡូវអាមេរិកកាំងហ្នឹងគាត់ទៅដាក់ច្បាប់គាត់មួយណាច្បាប់គាត់មួយអីថ្ងៃ26ដុល្លារណាគាត់ណោះឆ្នាំ25គាត់ក្រហមអត់ឲ្យអាណារំលោភកិច្ចព្រមព្រៀងអីអីអីហ្នឹងទេតែកូនត្រូវចាំថាអាមេរិកកាំងធ្ងន់ចិត្តខាងណាជាងណាអាមេរិកកាំងអាចដូរសម្ដីបានព្រាមនេះកូនដឹងអាមេរិកកាំងធ្ងន់ចិត្តខាងណាជាងខ្ញុំនិយាយមិនអញ្ចឹងហើយសង្គ្រាម5ឆ្នាំគឺយន្តហោះចេញពីអូតាប៉ាវលោកខ្លះចេញពីកោះហ្គាំប៉ុន្តែដែលខ្ញុំនៅសមរភូមិចាក់ស្ដែងដែលមកទម្លាក់លើក្បាលខ្ញុំហ្នឹងគឺចេញពីអូតាប៉ាវនៃប្រទេសសៀមហ្នឹងអានិយាយចាក់ស្ដែងហ្មងបន្លោកថាចេញពីកោះហ្គាំកោះអីវាអត់ទេឃើញចាចេញពីប្រទេសសៀមអាថ្ងៃហោះមកទម្លាក់គ្រាប់បែកនៅព្រោងចាក់ពេញកាតក៏ចេញពីច្រមុះកោះកុដហោះពីលើកោះកុដហ្នឹងមកហើយខ្ញុំនៅឈរមើលចាក់ស្ដែងនោះឯងគឺសៀមនឹងអាមេរិកកាំងវាស្អិតល្មួតពីគ្នាយូរហើយអិតល្មួតពីគ្នាយូរហើយណាកូនណាអានេះនិយាយតាមភ្នែកភ្នែកមើលឃើញហ្មងកូនមិនចេះលឺអ្នកណាថាទេមកស្លាប់នៅលកាតងទៅត្រើតងាប់23 28គ្រួសារពុតមកព្រឹបគឺចេញពីម្លងភ្នំអរ៉ាល់មកហើយកោះហ្គាំណានៅលើភ្នំអរ៉ាល់ចេញពីភ្នំខ្ជួលភ្នំអរ៉ាល់មកពីរគ្រឿងមកដល់ស្រោចដូចទឹកភ្លៀងងាប់បាទព្រឹបនឹង28គ្រួសារពវៀនគោពវៀនកបីពវៀនមនុស្សចូលគ្នាទាំងអស់ហ្នឹងអាហ្នឹងសុំជំរាបកូនកាន់តែឲ្យចាត់ច្បាស់ឡើងច្បាស់ឡើងដូច្នេះច្បាប់អាគាត់ដាក់ថ្ងៃ26ដុល្លារឆ្នាំ25នេះវាជាបន្ទាត់មួយដាក់ឲ្យយើងហ្នឹងហើយដាក់ឲ្យយើងបើយើងហ៊ានលូបបាត់ជប់បាញ់វាវាគ្រប់ត្រូវអានោះមកអានោះហ៊ានមកយើងនេះគឺដោយសារថាមុតសម្លាញ់ភ័ក្រតាំងពីសង្គ្រាមកូនតាន់កើតមុតភ័ក្រស្រឡាញ់គេនោះហើយមួយអតិពលឲ្យមកក្នុងពេលនេះហេតុអីពីមុនពីមុនមកកូនដឹងទេនយោបាយប៉ះគ្នារវាងមហាអំណាចនិងមហាអំណាចក្នុងតំបន់អាស៊ីគ្នាអាគ្នានេះទី1គឺមហាអំណាចចិននិងអាមេរិកកាំងប៉ះគ្នាហ្នឹងហើយតំណែងមហាអំណាចចូលរុស្ស៊ីទឹកមកប៉ះនៅក្នុងឆ្នាំ1977 77ទេដែលហក់ចូលមកក្នុងតំបន់អាស៊ីរបស់យើងនេះមហាអំណាចរុស្ស៊ីនោះដូចនេះរាល់ថ្ងៃនេះគឺវាប៉ះគ្នាចិននិងអាមេរិកកាំងដដែលណាបើគាត់ថាចិនកាលនោះលោកអត់ទាន់ក្លាយទៅជាប្រទេសសេដ្ឋកិច្ចរីកចម្រើនទេភាគខាងជើងនៅមិនទាន់មានបាយហូបគ្រប់គ្រាន់ទេនេះតាមការជួបគ្នាមិនចេះលឺគេថាទេណាជួបនិយាយគ្នាតែម្ដងគាត់អត់ទាន់មានអីហូបទេគាត់នៅក្រខ្លាំងណាស់ដូច្នេះគាត់អត់ទាន់មានឥទ្ធិពលអីមកធ្វើខ្លាំងមកដល់នេះទេគាត់បានល្មមល្មមហ្នឹងឯងមកដល់ពេលនេះមហាអំណាចចិនជាប្រទេសមហាអំណាចសេដ្ឋកិច្ចទី2លើលើផែនដីដូច្នេះមកបុកគ្នាហើយដល់មកបុកគ្នានៅទីតាំងដដែលកូនត្រូវចាំទីតាំងដដែលលើកមុនបុកគ្នានៅប្រទេសកម្ពុជាកម្ពុជាដើរមិនត្រូវជំហានបានតិចវេទនា20ឆ្នាំផ្លាប់ពលរដ្ឋចិត្តអស់ឥឡូវនេះមកបុកគ្នានៅឆ្នាំ24 25ទៀតហើយដូចនេះវាទៀមទាកូនទាំងអស់គ្នានឹងមិនត្រូវមានផ្នត់គណិតដូចឆ្នាំ1970 71 72រហូតដល់91ទៀតទេទៅបដូរផ្នត់គណិតទាំងអស់គ្នាដោយរុកជ្រុំចេញបង្គោលមួយឲ្យរឹងមាំដែលមានសក្តានុពលទប់ទល់ទាំងនយោបាយសេដ្ឋកិច្ចយោធាទៅលើថៃណាទៅលើថៃព្រោះពលពីរនឹងបុកគ្នាទៀតហើយហើយកំពុងរកល្បិចផ្ដួលគ្នាហ្នឹងហើយដូច្នេះថៃគាត់អត់ចង់ធ្វើអាហ្នឹងទេបើតាមខ្ញុំគិតតែគាត់អត់បានបង្កើតឧទាមណាមួយនៅឡើយបើគាត់បង្កើតឧទាមមួយបានដោយជោគជ័យគាត់នឹងថយដៃហើយអូយឧទាមស្អីឧទាមគឺខ្មែរកូននឹងអត់បុកគ្នាទសវត្ស70បានបង្កើតក្រុមឧទាមមួយហើយណាឧទាមខ្មែរក្រហមឧទាមខ្មែរព្រៃម៉ាគីនិងរដ្ឋាភិបាលដែលធ្វើរដ្ឋប្រហារគឺលោកសេនាប្រមុខលន់នល់ហើយទាំងអស់នេះទាន់ឆ្លោះគ្នាចប់ផងមិនទាន់ឆ្លោះគ្នាចប់ផងបន្តបាក់បែកឯកភាពរហូតដល់ថ្ងៃបាទកូនហូតតាប៉ៅខ្ញុំឃើញហោះតែចាញ់ពីក្នុងមកទេណូប៉ុន្តែលោកលោកខ្ញុំមិនថាលោកនិយាយខុសទេគាត់ថាហោះពីកោះគំកោះគំរាប់ពាន់គីឡូអូតាប៉ៅប្រហែលបមកបន្តិចមកដល់ខ្មែរបាត់ហើយវាចេញទៅពីក្នុងតើសង្គ្រាម5ឆ្នាំនេះណាកូនណាដូច្នេះកូនត្រូវយល់អាហ្នឹងណាកូនណាតឡាញ់ជាតិមាតុភូមិមិនមែនចេះតែស្ដោកក៏បានទេព្រោះយើងប្រទេសយើងទូចអាទូចមិនទៅបានយុត្តិធម៌ទេកូនយើងធ្វើល្អមិនក៏ដោយតែវាមិនចូលចិត្តរឿងទៅឡើយដូច្នេះអសានបានអើយបន្ទាត់ក្រហមរបស់សហរដ្ឋអាមេរិកដែលវាដាក់មកលើយើងវាចិត្តធ្ងន់ធ្ងន់លើសៀមជាងហើយ ព្រោះសៀមបើកម្លាំងស៊ី70 70លាននិយាយជាងណាកូន70លាននេះចូលចូល80លានបើវាលក់ស្ករគ្រាប់ម្នាក់មួយគ្រាប់ក៏វាបានទៅ10 8 70លានដែរ70លាននេះ70លានស្ករគ្រាប់ដែរតែបើលក់ឲ្យខ្មែរបាន7 7 10លានគ្រាប់អាហ្នឹងមកនិយាយពីនិយាយប្រៀបធៀបឲ្យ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 ទូចឲ្យកូនស្រួលគិតដូច្នេះអាមេរិកកាំងធ្ងន់ណាស់ជាងគឺធ្ងន់ទៅសៀមជាងហើយដូច្នេះបើសិនគាត់និយាយធ្លួយកមកមិនកើតបើខ្លួនឯងជាមហាអំណាចសម្រាប់រកយុទ្ធធម៌ឲ្យគេដូច្នេះត្រូវតែបង្កើតរឿងអីមួយដាក់អសានវត្តអត់ឯងលូកលាន់ឯវើយថ្ងៃ26ដុល្លារនៅទីក្រុងកូឡាឡាំពួរអញ្ចឹងណោះកូឡាឡាំពួរអញ្ចឹងណោះដូច្នេះហើយបានជាយើងអីណែវាត្រូវអត់ធ្មត់នោះនរណាមិនជឿចាប់ចំពោះសមើរបស់សៀមតែយើងមានលទ្ធភាពវាយវាបានវិញលុះត្រាតែវាចូលក្នុងទឹកដីយើងកូនគិតមើលអូយវាដើរជន់មីនในស្រុកវានោះក៏វាថាខ្មែរហ្នឹងទៅដាក់មីនវាដែរចុះសម្រំយើងបាញ់វាបដ ாய் ឲ្យវាងាប់ក្នុងទឹកដីវាតាមទឹកចិត្តយើងខឹងអាព័ត៌មានផ្សាយទៅវាមិនមែនតែសៀមទេខ្មែរយើងក៏គោកជួយបន្តថាខ្មែរបាញ់សៀមក្នុងទឹកដីសៀមកូនដឹងតែរឿងអស់នេះកូនដឹងតែមិនមែនវានៅកណ្ដាលវាលឯណាបើសម័យបច្ចេកវិទ្យានេះនោះដូច្នេះពិភពលោកក៏មិនជឿមិនតែសៀមផ្សាយណាខ្មែរដែរនោះព្រោះខ្មែរយើងនេះចាំតែបន្តទេអាខ្មែរហ្នឹងបាញ់សៀមមិនងាប់ទៅនេះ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 វត្តអារាមអីព្រោះសៀមចេះបង្កើតដល់អាខ្មែរខ្លួនឯងជាអ្នកបន្តបានលេះហើយបានលេះជួយសៀមតែម្ដងតែនេះហើយតែយើងពិបាកតែនេះហើយបានតែកំជារដ្ឋាភិបាលឲ្យអត់ធ្មត់ព្រោះរឿងទល់ដែនខ្ញុំមិននិយាយតែនឹងនេះទេมันក៏ទៅដល់ទៅដល់ដូច្នេះយើងអត់ធ្មត់នឹងរងចាំអីនៅពេលដែលវាចូលក្នុងទឹកដីយើងដាច់ពីព្រំដែនហើយដូចភ្នំត្រាប់អញ្ចឹងភ្នំត្រាប់វាជារបស់យើងវាវាយប្រហែលថ្ងៃហេតុអីបានយើងមិនវាយតដោយសារតែវាយវាងាប់ក្នុងទឹកដីវាវាយកអាចំនួនងាប់ហ្នឹងទៅប្តឹងចវាយវាដូច្នេះហើយបានយើងអត់ធ្មត់ឲ្យវាដល់ក្នុងទឹកដីយើងភ្នំត្រាប់បានយើងវាយប្រហារទៅវាឆ្អកប្រកាសអីកុំកាសប៉ុណ្ណឹងហើយប៉ុណ្ណឹងហើយវាចោតថាទៅហ៊ានងាប់ទៅហ៊ានខ្មែរទៀតកូនដឹងអត់ នេះហើយណានេះហើយសង្គ្រាមចិត្តសាស្ត្រនេះហើយសង្គ្រាមកាច់មូលពួកវាងាប់ទៅខ្មែរអត់បានទេដល់វាមកមិនបានតបនឹងងាប់ក្នុងដីខ្មែរមែនដូច្នេះវាសុកចិត្តកុហកពលរដ្ឋវាតោខ្មែរមកងាប់ក្នុងទឹកដីយើងកគុកកដីវាផោទាំងពលរដ្ឋវាទៀតរហូតពលរដ្ឋវាដើររកខ្មោចចេចាច់ចេចាច់នេះហើយឲ្យកូនធ្វើមេរៀនរួយលើកនេះដូចគ្នាវាបានហើយយើងបាញ់សងវាទៅឲ្យវាងាប់បានងាប់កាន់ច្រើនវាចំណេញនយោបាយព្រោះអាទៀមវាធ្វើនយោបាយមានសំណោះពលទាហានពលអីវាងាប់កាន់ច្រើនបានចំណេញនយោបាយដាក់ខ្មែរហើយចាប់ទុកឧទាមួយដូចសម័យមុនចឹងនៅតុងទាញតុងទាញតុងទាញខ្មែរកលាធ្វើឲ្យកើតក្រ100ជាតិអាកណិតចង់រីកចម្រើនអាអាកំណិតជាតិនិយមចង់បានប្រហែលខេតមកវិញទោះបីយើងមិនចង់ក៏វាព្រួយបារម្ភវាអស់កង្វល់ត្រូវដឹងណាកូនត្រូវដឹងដូចនេះកូនកុំជេររដ្ឋាភិបាលឯខ្ញុំមិនមែនតែគ្រប់គ្រងរដ្ឋាភិបាលងងឹតងងុលទេក៏ព្រោះតែដងដាននៃការធ្វើសង្គ្រាមតែបើតែខ្ញុំជាមនុស្សទូចម្នាក់នេះក៏យល់ដឹងយ៉ាងច្បាស់ដែរពីរឿងចិត្តសាស្ត្រនយោបាយនៅពេលដែលយើងឈ្នះនយោបាយណាកូនណាមិនឲ្យការអត់ទ្រាំពីរបួសវាស្លាប់តែធ្វើម៉េចធ្វើម៉េចណាកូនណាដើម្បីឈ្នះជាយុទ្ធសាស្ត្របានបើកូនវាយពេលនេះវាមិនមែនឈ្នះជាយុទ្ធសាស្ត្រទេត្រង់ឯងសៀមមាន LMS 16ប្រសិនណាបើអាមេរិកកាំងថាអេអាខ្មែរធ្វើខុសមែនណាដូចនេះដើម្បីវាយខ្មែរកុំឲ្យវាកតេកតើដូចមុនទៀតណាយក B52 ទៅថែម2លាន7សែនតោនកូនភ្លេចហើយនៅ2លាន7សែនតោនទម្លាក់ក្របបែកមកលើប្រទេសខ្មែរហើយស្នាដៃរបស់អាមេរិកកាំងផ្ទាល់ណាកូនណាលើកនេះបើដើរភ្លាត់មាននឹងយកប្រមាណលានតោនទៀតមកទម្លាក់សម្រាប់ពលរដ្ឋខ្មែរហើយមកដល់ពេលនេះដែលគាត់ទទួលខុសត្រូវងាប់ខ្មែរណាម្នាក់អត់អត់ទេត្រូវចាំណាកូនណានេះជារឿងពិតណារឿងពិតដូច្នេះរាល់ថ្ងៃនេះយើងចាំភ្លើងខៀវទ្រាំអត់ធ្មត់តកូនកងតបខ្ញុំអាណិតកូនកូនកងតបខ្លាំងហើយខ្ញុំមិនមានឥទ្ធិពលទៅធ្វើស្អីនោះទេប៉ុន្តែគាត់ខ្ញុំចាំមើលប៉ុន្តែឥឡូវខ្ញុំឃើញរដ្ឋាភិបាលធ្វើត្រូវអាប៉ណ្ណឹងព្រោះដងដានពីពីរជាន់មកហើយណាពីរជាន់មកហើយដូច្នេះនៅពេលនេះនៅពេលដែលពិភពលោកយល់ច្បាស់ហើយថាសៀមនឹងគាត់នៅបង្កហេតុខ្លួនឯងមកលើជាតិមាតុភូមិយើងហើយនៅពេលដែលយើងតដៃសៀមនឹងងាប់ក្នុងទឹកដីយើងហើយអនុព័ន្ធយោធាទាំងឡាយដែលយើងត្រៀមចាំត្រាច់ឃើញអាសៀមនឹងវាចូលដល់ទឹកដីខ្មែរយើងហើយហើយវាងាប់យើងនឹងទទួលបានការគ្រប់គ្រងពីសហគមន៍អន្តរជាតិការទទួលគ្រប់គ្រងពីសហគមន៍អន្តរជាតិនោះហើយដែលយើងអាចប្រើកំហឹងរបស់យើងនេះវាយបកទៅលើវាវិញ